បាទអញ្ញាតជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឬក៏បណ្ដាទីក្រុងភ្នំពេញបងប្អូនបាទជួបខ្ញុំសាជាថ្មីទៀតហើយបងប្អូនបាទទើបនឹងកាត់បានកាមេរីឆ្លាមឆ្នាំអូកាមេរីបាឡែនឆ្នាំ02បងប្អូនណាបាទប្រភេទឡានស្អាតតែម្ដងបងប្អូនបាទធានាជូនពុកម៉ែបងប្អូនបាទឯកសារគ្រប់បងប្អូនម៉ាស៊ីនប្រអប់លេខស្អាតទឹកថ្នាំសាច់ដែកបាទអត់ពុកអត់ច្រេះអីទេបងប្អូនបាទគឺនៅស្រស់ស្អាតមែនតើមុខក្រោយអត់មានប្រវត្តិប៉ះពីអីទេអញ្ចឹងពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឬក៏បណ្ដាទីក្រុងភ្នំពេញពុកម៉ែបងប្អូនអាចមកមើលដល់ទីកន្លែងឬក៏ខសាកសួរតាមលេខទូរស័ព្ទខាងក្រោមវីដេអូបាទទីតាំងនៅភ្នំពេញបងប្អូនណាបាទអញ្ចឹងមើលឡានមួយជុំបាទតិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទមើលមួយជុំបាទបាទស្អាតហើយបងប្អូនបាទឡាននេះតុបតែងរួចជាស្រេចអស់ហើយបងប្អូនមើលខាងក្រោយបាទស្តុបក្រោយអីបងប្អូនបាទគឺនៅសនំសេនអត់មានបែកបាក់អីទេផ្លាកលេខជាន់វែងបងប្អូនបាទភ្នំពេញ 2P 9458បងប្អូនបាទ LE បងប្អូនណាបាទពណ៌មាសបងប្អូនបាទទឹកថ្នាំអីនៅស្ងួតស្មើឆ្វេងស្ដាំគឺនៅស្រស់ស្អាតមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនមើលផ្នែកបាទម្លុកម៉ាស៊ីនបាទផ្នែកម្លុកម៉ាស៊ីនបងប្អូនបាទម៉ាស៊ីនបាទគឺនៅថ្មីខ្ចីញញតែម្ដងបងប្អូនបាទម៉ាស៊ីនបាទមើលកលុកកលៀតអីគឺនៅស្អាតបងប្អូនបាទកលុកកលៀតបាទអត់មានប្រវត្តិប៉ះពីអីទេសាច់ជ័រអត់ស្លេកស្លោអីទេបងប្អូនណាបាទឆ្វេងស្ដាំគល់បូមអីបាទបាទអត់មានប៉ះពីអីទេគល់បូមបាទអត់មានខូចបញ្ចុយខូចអីត្រង់ណាទេបាទមើលធ្នឹមបងប្អូន ABS អីនៅដំណើរការធ្នឹមមុខបងប្អូនបាទនៅស្អាតដល់បងប្អូនបាទធ្នឹមមុខបាទគឺនៅស្អាតមែនតើបងប្អូនណាបាទបាទនេះខាងឆ្វេងអខាងស្ដាំបងប្អូនណាបាទទ្វារខាងស្ដាំបងប្អូនបាទពេជ្រទ្វារបងប្អូនបាទសាច់ដែកបងប្អូនណាបាទអត់មានប្រវត្តិប៉ះពៀអត់ច្រេះពុកអីទេបាទអញ្ចាំងទ្វារអីគឺនៅថ្មីបងប្អូនបាទក្លុកក្លៀតអីនៅស្អាតបាទក្លុកក្លៀតបាទធ្នេស៊ីននេះនៅបងប្អូនណាបាទអត់ប៉ះពីអីទេបងប្អូនបាទបាទកៅអីបាទស្រោមពូកអីខ្មៅក្រហមរួចជាស្រេចហើយបងប្អូនណាបាទនេះអញ្ចាំងអឺដបោបើកបងប្អូនបាទពូមេកាតាប្លូអីគឺនៅមួយស្អាតអស់ហើយបងប្អូនណាបាទពូមេកាតាប្លូបាទនេះទ្វារខាងក្រោយបងប្អូនបាទខាងក្រោយបាទបាទស្អាតបងប្អូនបាទឡានមួយគ្រឿងនេះធានាជូនពុកម៉ែបងប្អូនមកមិនខុសបំណងទេពុកម៉ែបងប្អូនបាទបាទផ្នែកខាងក្រោយបងប្អូនបាទនេះខាងក្រោយបាទតាគៀកក្រោយអីបាទអត់មានខូចខាតអីទេបងប្អូនណាបាទអត់មានប្រវត្តិប៉ះពីអីទេខាងក្រោយបងប្អូនណាបាទនៅស្រស់ស្អាតមែនតើបងប្អូនពុកម៉ែបងប្អូនបាទនេះបាតកង់ស្គួរបងប្អូនណាបាទបាតកង់ស្គួរអីនៅខ្ចីញ៉ៃបងប្អូនបាទបាតកង់ស្គួរបាទអត់នេះអត់មានប្រហើរឆ្នាំអត់មានអីទេបងប្អូនណាបាទកៅស៊ីននេះនៅបងប្អូនបាទអញ្ចឹងវាអត់មានប្រវត្តិប៉ះពីអីទេនេះកលៀតខាងឆ្វេងបងប្អូនបាទនេះខាងឆ្វេងបាទតាគៀអីបងប្អូនបាទអត់ប៉ះពីខូចឆ្នាំខូចអីត្រង់ណាទេបងប្អូនណាកលៀតស្អាតបងប្អូនបាទគឺនិយាយរួមឡាននេះបាទថ្មីមែនតើបងប្អូនបាទនេះបាទកៅអីបាទចុចនៅដំណើរការបងប្អូនកៅអីចុចបាទដបោបើកបាទនៅដំណើរការបងប្អូនណាបាទបាទអញ្ចឹងមុននឹងបញ្ចប់សូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានរាល់ការផ្សព្វផ្សាយពី page ឬក៏ channel បាទមេងគឹមទិញលក់ឡានបងប្អូនណាបាទសូមអរគុណនិងជម្រាបលា។